នាយឧត្តមសេនីយ៍ឥតសារ៉ាត់បញ្ជាក់ពីការយកចិត្តទុកដាក់របស់ប្រមុខដឹកនាំរាជរដ្ឋាភិបាលសម្ដេចថាបដីហ៊ុនម៉ាណែតក្នុងប្រតិបត្តិការរុករកអាកាសយានិកពីររូបដែលបានបាត់ខ្លួនជាមួយគ្នានេះនាយឧត្តមសេនីយ៍ឥតសារ៉ាត់ក៏បានដឹកឡើងផងដែរថាសម្ដេចថាបដីហ៊ុនម៉ាណែតក៏ដូចជាថ្នាក់ដឹកនាំបានណែនាំថាភាពជោគជ័យត្រូវតែរកឲ្យឃើញអាកាសយានិកដែលបានបាត់ខ្លួនប៉ុន្តែក៏ត្រូវធានាសុវត្ថិភាពមិនត្រូវឲ្យមានបញ្ហាអ្វីកើតឡើងដែរនាយឧត្តមសេនីយ៍ឥតសារ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទបានបញ្ជាក់អំពីការយកចិត្តទុកដាក់របស់ប្រមុខដឹកនាំរាជរដ្ឋាភិបាលសម្ដេចថាបដីហ៊ុនម៉ាណែតនៅក្នុងប្រតិបត្តិការរុករកអាកាសយានិកចំនួន2រូបដែលបានបាត់ខ្លួននៅក្នុងសន្និសីទសារព័ត៌មានបង្ហាញលទ្ធផលប្រតិបត្តិការរុករកឧត្តមភិកាចាន ាប្រថ្ងៃទី30ខែកក្កដាឆ្នាំ2024នាយឧត្តមសេនីយ៍ឥសរ៉ាត់ដែលបានដឹកនាំប្រតិបត្តិការរុករកដោយផ្ទាល់បានលើកឡើងថាសម្ដេចថាបដីក៏ដូចជាថ្នាក់ដឹកនាំបានណែនាំថាភាពជោគជ័យត្រូវតែរកឲ្យឃើញអាកាសយានិកដែលបានបាត់ខ្លួនប៉ុន្តែក៏ត្រូវធានាសុវត្ថិភាពមិនត្រូវឲ្យមានបញ្ហាអ្វីកើតឡើងនោះដែរនាយឧត្តមសេនីយ៍ឥសរ៉ាត់បានបញ្ជាក់យ៉ាងដូចនេះថាយន្តហោះយើងប៉ុនប៉ងជួលកន្លែងហ្នឹងមិនតិចជាង10ដងទេអាចចាក់មើលអ្វីដែលខ្ញុំនិយាយមុនទៅហើយ2ថ្ងៃនេះខណៈប៉ុនប៉ងជួល3-4ដងប៉ុនដូចថាពីម្សិលមិញវាឱកាសល្អមែនទែនគឺខណៈទី1ទៅដាក់ស្បៀងឡៃនឹងបានបងប្អូនស្រែកថាអរគុណហើយបាននេះហើយពេលនោះជន់ហោះបើខាងនេះបានបញ្ជាទៅថាឲ្យបុកជួលឡៃហ្នឹងមកជួលហ្នឹងខណៈបុកជួលទៅឃើញភ្លាមអញ្ចឹងបើថាកន្លងមកបើសិនតែធាអាកាសវាមិនអីថាប្រឈមជាមួយយើងហើយឧបសគ្គរបស់យើងយើងអាចរស់ឃើញតាំងពីពេលវេលាហ្នឹងនោះក៏ប៉ុន្តែដូចខ្ញុំបាននិយាយមុនហ្នឹងថាគណៈប៉ុនប៉ង10ដងហើយសម្ដេចធិបតីក៏ដូចជាអ្នកដឹកនាំគាត់ណែនាំណាស់ថាភាពជោគជ័យត្រូវតែរកឲ្យឃើញរកឲ្យបានជោគជ័យប៉ុន្តែក៏ត្រូវធានាសុវត្ថិភាពមិនឲ្យមានបញ្ហាកើតឡើងទេចឹងគឺយន្តហោះទៅក៏គ្នាត្រូវពិនិត្យមើលថាអាកាសធាតុថាខ្យល់យ៉ាងម៉េចពពកយ៉ាងម៉េចដើម្បីយើងទៅធានាសុវត្ថិភាពបានទៅបានព្រោះអាកន្លែងដែលរកឃើញមិនមែនស្មើជាទេគឺវាចោតវាឆ្អឹងជំនីភ្នំហើយអញ្ចឹងគ្នាទៅតាផ្អៀងបន្តិចយកខ្យល់វាបោកហើយអញ្ចឹងរបោកអង្គួតវាចូលទៅដល់អាជាងភ្នំអញ្ចឹងគឺគ្នាជួនកាលពេលខ្លះចូលទៅដល់ខណៈចូលទៅពពកវាយមកភ្លាមគ្នាថយមកអញ្ចឹងគឺជាបញ្ហាមួយដែលឧបសគ្គណាស់គឺចិត្តរបស់អ្នកចង់រកចិត្តរបស់រាជរដ្ឋាភិបាលថាតោចង់ថាមកដល់ឃើញភ្លាមសង្គ្រោះបានភ្លាមប៉ុន្តែដូចខ្ញុំបាននិយាយថាវាជាឧបសគ្គដែលបានកើតឡើងនោះគឺជាធម្មជាតិដែលបានកើតដែលធ្វើជាឧបសគ្គនេះគឺយើងមិនអាចដេញរកឃើញឲ្យមានពាពេលដល់ពេលនេះយើងអញ្ចឹងសូមជម្រាបថានៅម៉ោងជាង5រសៀលនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024ក្រមយោធាបានស្វែងរកឃើញសាកសពអាកាសយានិកម្នាក់ដែលមានឈ្មោះថាខេងឆៃយុនដែលបានបាត់ខ្លួនជាមួយឧត្តមភិកិច្ចសិតណាញ់នៅចំណុចលើក្នុងភ្នំយ៉ាយៃស្ថិតនៅក្នុងឃុំថ្មដែស្រុកវាវែងខេត្តពោធិ៍សាត់បន្ទាប់ពីបើកប្រតិបត្តិការរុករកអស់រយៈពេលចំនួន17ថ្ងៃជាមួយគ្នានេះនៅម៉ោង 10:30 នាទីព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2024កម្លាំងចម្រុះបានប្រទះឃើញសាកសពអាកាសយានិកម្នាក់ទៀតដែលមានឈ្មោះថាស៊ុនផាឡាសនៅចំណុចជើងភ្នំយ៉ាយៃមានចម្ងាយជាង210ម៉ែត្រពីចំណុចឧត្តមភិកិច្ចធ្លាក់
គ្រួសាររបស់អ្នកបើកបរឈ្មោះសុនផល្លាមានប្រពន្ធឈ្មោះខាន់ចាន់ឆុលអាយុ38ឆ្នាំមានកូនប្រុសឈ្មោះខុនរតនបញ្ញាអាយុ12ឆ្នាំនិងកូនស្រីឈ្មោះខុនរតនលីសាអាយុ9ឆ្នាំមានអាសយដ្ឋាននៅភូមិកុកចំបាក់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចំណែកគ្រួសាររបស់អាកាសយាននិកមួយរូបទៀតឈ្មោះខេងឆៃយុទ្ធដែលមានប្រពន្ធឈ្មោះឆែមកល្យានអាយុ31ឆ្នាំមានកូនស្រីឈ្មោះខេងឌីមរកតអាយុ5ឆ្នាំនិងកូនប្រុសឈ្មោះខេងឌីវិភពអាយុ3ឆ្នាំមានអាសយដ្ឋាននៅភូមិសាមគ្គីសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញរីករាយជាមួយនឹង Flash Sale Promotion ពីបរិយាមេកុងឡែនផ្តល់ជូនយ៉ាងពិសេសត្រឹមតែខែកក្កដាតែប៉ុណ្ណោះ